្រីបងប្អូនពីខេត្តមណ្ឌលគិរីបាទI'm not afraid to die.
Thank you.
ចាដាក់ទៀតបានដាក់ទៀតដាក់ទៀតដាក់ទៀតចាបាត់នេះហ៎កថាឥឡូវនេះនៅនៅក្នុងមាត់ឥឡូវយើងទូនការស្លាដើម្បីយកដៃមកយើងយកទៅយកអញ្ចឹងហ៎ជូនការស្លាហ៎តាតាដើម្បីយកដៃទៅសំដំរីយកដៃក្រុមអូនសុបាយលហូតអរគុណអរគុណបងអរគុណអត់ដល់ទេអត់ដល់ទេអត់ដល់ទេ
មើលសួរពុកម៉ែបងប្អូនបាទឥឡូវនឹងនៅខេត្តមណ្ឌលគិរីបាទវារៀងតិចតិចតែអីវាអាចទ្រាំបានចឹងណាឥឡូវក្រុមភ្លេងខ្ញុំនៅមណ្ឌលគិរីបងឥឡូវនៅមណ្ឌលគិរីបងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានភ្លេងខ្មែរបងប្អូនអាចចាក់ទុំមកក្នុងឆាតរបស់ខ្ញុំបានណាបាទត្រីមានកាយមួយបោកបាត់ហ្នឹងលោកនិយាយលើឡានទេមែនទេមិនជួយថ្ងៃទៅនេះចង់បាយទាំងពីរចឹងឥឡូវចាំមើលចាំឲ្យគួរឡានបាយទេមិនដឹងទៅទូហ្នឹងបាយក៏យកគេធ្វើយើងហ្នឹងតិចអត់ទេតិចអត់ទេលោកអ៊ីរ៉ូយ៉ាទេដល់ណាគេធ្វើyeah.
คลันนาที่ไอ้คลันอุ่นโยลโซบันมันประคลันกาบองออคลันนาที่ไอ้คลันอุ่นโยลโซบันมันประคลันกาบองโกรมีนังจะไปเท่าอ้าวกาบองมีตึกดอกสนายอาณาไทยนังอ้าวกาบองมีตึกดอกสนายThank you.
ធំអត់ឯណាមកផ្ើស្រែរោគរឿងលែងដីមកចេះរណនឹងគាត់គោក្របីកាពីប្រាក់មិនមិននៅនិយាយនឹងនេះរណតទៅនឹងឯងបាទមកឯងមិនដងគុំដងជាចូលមកយើងលែងនេះខ្ញុំទៅនៅនឹងរណាថាឯងនៅវាបានគ្រាអ្នកណាចាំខ្ញុំបានមុននឹងឯងដាច់ចិត្តណាគួរអេគិតកាយើងកន្លងណាក្រមុំតម្រឹមតែឯងបានរូបខ្ញុំទៅដេញដល់ចាស់ទុំអោយគេដេញគ្រប់គ្នារណតនោះនឹងឯងបានមកឯងបដងខំរកជាចាំឲ្យយើងលែងគ្នាខ្ញុំតែនោះនឹងរណាថាឯងទៅវាបានពីអ្នកណាចាំខ្ញុំបានរណារអស់ខ្ញុំដេញអត់ឆ្កែឆ្នាំនេះពេញកំឡោះសម្រស់ក្រាន់បើមានខ្លារອບអាចកំឡោះភូមិភាអីសានមិនចេះបាត់បានជីតែដំរីក្នុងចិត្តចេះតែឆ្កល់ចង់ស្គាល់ស្រុកដតីលាស្រែពុកម៉ែតាយាយលាព្រៃរៃទីកុយដល់ក្រុងភ្នំពេញសម្លាញ់ព្រឹកភ្លេងទិញដើរវៃខ្លាំងទាំងសាកមិនសាចាឲ្យបានច្រើនណាស់វាខ្វាន់តែលុយតម្លៃមានកំណត់តែឡត់ខ្ញុំញុំវាអុយថ្ងៃនេះឡាក់ចំហងសុយអង្គុយធ្វើមុខជួបួនសំរាយចរាយគួយខ្មែរពូតែខ្លាហានការងារណាធ្វើបានចេះបើកឡានចេះតែធ្វើព្រមមិនលួចមិនសុំទានរឿងមានមិនគិតគូលួនល្អបងស្នាក់ជាគូតស៊ូស្នេហ៍ស្មោះត្រង់ទៅដល់កំពង់សោមដឹងថាក្រោមដឹងតែប្រាលឺរកការងារធ្វើដំឡើងលើជាងឈើសំណង់រែកដីវៃដុំថ្មកម្មករលីស៊ីម៉ង់សន្សំបានលុយមួយថងពេញកង់ជីទៅស្រុកឈើឈើឈើពេញកំឡោះរកឆានតាមានការរកអានក្មងភូមិភាអីសានចែកបាក់ឡានជីតែដំរីក្នុងចិត្តពិនជាឆ្ងល់ចង់ស្គាល់ស្រុកដតីលាស្រែពុកម៉ែតាយាយលាព្រៃរៃទីដូចចាក់ឆាមកដល់ក្រុងភ្នំពេញខ្លាញ់ព្រឹកមិញទិញតាមរៃខ្លាំងទាំងសាកបីសាចាបានច្រើនណាវាបានតែលុយបំលាយឲ្យមានកំណត់តែឡប់ខ្ញុំវាអុយថ្ងៃនេះឡាខ្ញុំអមសុយអង្គុយធ្វើមុខយោនោះគុំខ្លួនសំរាយចាយគួយខ្មែរតែខាងឯការងារណាធ្វើបានមិនចេះបើកបានក៏ចេះឲ្យគ្រូមិនយួចមិនសុំទៀនរឿងមានមិនគិតគូនួនអស់មកស្នាក់ជាគូតស៊ូស្នេហ៍ស្មោះត្រង់ឆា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 ទៅដល់កំពង់សោមដឹងថាក្រមនឹងតែប្រាលឺប្រាលឺដល់រកការងារធ្វើចំក្លាំងលើជាងធ្វើសំណង់ព្រះដីវៃដុំថ្មកម្មកលីស៊ីម៉ងសន្សំបានមួយមួយថងតែងកង់ជីទៅស្រុកអឡូអឡូអឡូ
โอเคจะมีสู้ปกไม้บางโอนแบบไอ้มีสู้ปกไม้บางโอนแบบเพลงสมสู้จริงជំរាបសួរពុកម៉ែបងប្អូនបាទឥឡូវពួកខ្ញុំលេងនៅមណ្ឌលគិរីហើយនៅក្រុងសែនមនោរមភូមិភូមិចំការតែបងប្អូនបាទហ្នឹងហើយចឹងសម្រាប់បងប្អូនគាត់ត្រូវការក្រុមភ្លេងត្រូវការអ្នកជំនាញត្រូវការអីបងប្អូនអាចតាក់ទងមកក្នុងខេកបងខ្ញុំបានបាទផេកគីសវិញបងប្អូនឆាតឬក៏តាក់ទងមកលេខទូរស័ព្ទខាងក្រោមហ្នឹងបងប្អូនអាចបងប្អូនអាចអាចឆាតមកក្នុងពេកផ្ទាល់ក៏បានតាក់ទងមកក្នុង Facebook ខ្ញុំក៏បានដែរខ្ញុំមានទទួលភ្លេងខ្មែរភ្លេងសម័យហើយនឹងទទួលរៀបចំតន្ត្រីຂະຫນາດតូចຂະຫນາດធំអញ្ចឹងណាជួយបងប្អូនបាទសម្រាប់នៅទីក្រុងភ្នំពេញតម្លៃភ្លេងមានចាប់ពី600ទៅអញ្ចឹងណាបងប្អូនហើយចាញ់ចាក់កម្មវិធីនៅខេត្តអាចមាន2000ទៅ3ជុំហើយឡើងរົບលោកអពុទ្ធអ្នកម្ដាយដើម្បីដាក់សក់សម្រាប់ទេសាអញ្ចឹងហើយសុំនំកុកម៉ាទូនកូនទៅញ៉ាំតាមមានខាងក្នុងផ្លាស់ទៅណាបាទមកសុំគ្រាន់ទៅបងបងឲ្យលឺឲ្យគាត់ទីមើលអត់លឺបាទដល់លឺចាប់ដែរដែរមើលនិយាយម្ដងទៀតមើលចាប់ដែរបាទមើលសិនក៏លោកគាត់ប្រាចាប់តែសិនមែនតាលេខទៅទៅពីអ្នកទៅពីអ្នកនោះហើយបាយអ្នកនោះគេមិនសើទៅដល់មិនបាទបោះសុំលោកចិតាកូនក្រមុំទៀតអង្គសុំចិតាកូនកូនក្រមុំបានសុំយើងចិតាកូនកំឡោះទៀតតាឡើងមើលរមមានកូនកំឡោះកូនក្រមុំទៀតបានសុំលោកទីឡើងមកទៀតដើម្បីអង្គុយកំដរសម្រាប់កូនកំឡោះកូនក្រមុំកាត់ចាប់បាទដៃចាប់ម្ដងទៀតបាទឥឡូវកុំរេរងបងអង្គចាំយូរសុំដូរតន្ត្រីប្រពៃណីខ្មែរទៅណាប្រគំឡើងទៀតមាសតែ10ក៏បានចាប់ដើរដីក៏បានដែរទៅណាបាទសុំគ្រប់អញ្ជើញមកទៀតដើម្បីថាកំដរនៅពេលវេលាចេះកាត់ទៅណាYeah.
កូនស្រីទូនផងកូនស្រីមកគ្រប់លោកកពុកអ្នកម្ដាយតែទូនអត់ទៅជួបលោកកពុកអ្នកម្ដាយមកកូនស្រីដើមមកជុំមកដើមកូនស្រីអង្គុយនោះបាទទូនផងបាទកូនស្រីមកកូនស្រីអាយ៉ាងម៉េចហ្នឹងហើយជំរាបសួរបងចូលណៃក្នុងឱកាសពិនេះមុននឹងយើងឡើងអង្គុយក្អីគិតយុគពុគកាសាមយើងត្រូវតែគោរពលោកឪពុកនិងអ្នកម្ដាយជាទីតាំងតាមរបស់យើងដើម្បីអង្គុយក្អីគុំទៅមកអោនជួយលោកម្ដាយអញ្ចឹងបងប្អូនអាចតំណងបានណាបាទបាទខ្ញុំឥឡូវមកកំឡោះពុំភីអីសានណាបាទដោយបាទដោយនៅនេះខ្ញុំចាប់ទៅបើនៅពេញធម្មតានៅនេះបាទទៅលវីបាទកូនទៅដល់ដល់ទៅចាប់ពីនេះថ្ងៃនេះពេលនឹងធ្វើអញ្ចឹងក៏តែមានណាអត់តែមានបានទឹកដៃស្ពះទៅពុកឥឡូវគេរៀបចំកាត់សក់បងប្អូនបាទនឹងមើលតែលោកឪពុកអ្នកម្ដាយទាំងសងខាងរហូតណាបាទមិញចាំទុកហើយហើយថ្ងៃនេះភ្លេងបរានដូចគ្នាមែនបងវិញបាទបាទអញ្ចឹងបងប្អូនអាចតំណាក់តំណងមកបានខ្ញុំរៀបចំជូនបងប្អូនសម័យក៏មានបរានក៏មានបាទនៅស្ទេសុខនឹងស្មោតក៏បានតាមការសម្រាប់គុតប្រសិទ្ធិដំណើរនៅប្រជាក់នៅឧបទុកឲ្យទឹកសោបុគ្គលទីទៀតទីទៀតទីទៀតចៃទួសួរសុខអងសុខថ្ងៃនេះថ្ងៃជាព្រះល្អថ្ងៃជាព្រះបានថ្ងៃជាព្រះគប់ថ្ងៃដំថ្ងៃខ្លាគ្រប់លោកពុកនិងអ្នកម្ដាយពិតជាមានជោគជ័យសេរីមង្គលកូនប្រុសស្រីមែនអងមែនបើមែនដូចមាត់គាត់ថាបានអីជាបន្តឥឡូវចាំតិចទៀតបងប្អូនមើលចែកគាត់កាត់សក់អញ្ចឹងសូមបាទក្នុងឱកាសពេលនេះសូមបាទកម្មវិធីកាត់សក់សម្រាប់ទេសាសូមបាទសូមជូនគ្រប់ដល់សូមទទួលទទួលទេបាទការចាត់ប្រកបទទួលដល់លោកនៅថាថាអត់អីទេគុំហើយមកទៅវិញទៅយើងមកដើម្បីនៅបាទកូនចៅប្រុសស្រីចង់វិធីមង្គលថ្ងៃនេះបាទសុខបានទៅតាមការពុទ្ធសាសនារបស់នៅប្រជានៅឧបទុកថ្ងៃទុកសោកគ្រប់៣ខែបៀតបៀនសុំបានព្រះប្រាប់ត្រៃកាយឆ្លៃខ្លួនជាមុនទាំងអស់ដើម្បីប្រោះព្រំទៅកោះសារីរាយកាយបើមានដំណើរជាថ្ងៃទៅបានសុខសบายតាមផ្លូវទៅរបស់មានអានុភាពពីលើសកលជាទីណាមានជោគជ័យគ្រប់ទិសទីក្នុងដំណើរនៃជីវិតតរៀងទៅកណាបានសុខបានចម្បានរហូតអស់មួយជីវិតតរៀងទៅហើយសង្គមរំពេញពេញនេះខ្មែរឃើញថាកូនទាំងពីរអង្គុយយ៉ាងប្រកបប្រកបជាមួយគ្នាហើយកណាឥឡូវប្រគំអបតមកទៅណាហើយខ្លោបន្តែកណាឲ្យបន្តែកលើអកាសវិញណាមានអ្នកពីរម្ដងបាទសូមអញ្ជើញI'm gonna go to the hospital.
គាត់គាត់រៀបកាត់សក់បងប្អូនគេឲ្យទួលប្រៃពីនេះខ្មែរលេងកាត់សក់ព្រៃគេសាកូនប្រពន្ធស្រីក្នុងពេលនេះតែម្ដងគេម្ដងចឹងសុំគ្រប់អញ្ជើញទៅណាបាទអញ្ជើញអញ្ចឹងកាត់សក់ហើយកាត់ហើយបាទឥឡូវគេដល់មកកាត់សក់ហើយបងប្អូនបាទឡើងពងផាត់ក្រែមថែមសៅហ្នឹងបាទតាមនិស័យវាបាទនេះស្លាប់ថ្ងៃនេះគឺថ្ងៃអ្នកកាត់តរឹកចូលវេលាពេលព្រឹកដ
ការទៅវេលាពេលព្រឹកមកថ្លៃថ្លាអាយដំលោកទន្ទាវភីវអកញ្ញាចូលរួមផ្ដល់មហាទឹកទៅយួរ